សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្ងាត់ស្ងាត់កូនប្រុសច្បងលោកព្រាបសវត្តខ្ល้ายជាអ្នកតំណាងឲ្យផលិតផលធំមួយហក់ចូលសិល្បៈមិនទាន់បានប៉ុន្មានផងតែកូនប្រុសទាំង3របស់លោកព្រាបសវត្តទទួលបានការចាប់អារម្មណ៍ពីសំណាក់យុវវ័យជាច្រើនថ្មីៗនេះកូនប្រុសច្បងរបស់លោកព្រាបសវត្តក៏មានឱកាសក្រងតំណែងជាតំណាងឲ្យផលិតផលធំមួយផងដែរនេះគឺជាលើកដំបូងដែលសវត្តមនីវ័នលេងមុខនៅក្នុងតំណែងជាតំណាងឲ្យផលិតផលធំមួយគឺផលិតផលវ៉ាសេលីនក្នុងនោះក៏មានការបង្ហើបថាតារាវ័យក្មេងរូបនេះទទួលបានតម្លៃខ្លួនខ្ពស់មិនចាញ់តារាជើងចាស់ប៉ុន្មានឡើយព្រោះក្រៅពីមានប្រជាប្រិយភាពសវត្តមនីវ័នក៏មានរូបរាងនិងមុខមាត់ស្រស់សង្ហាមិនធម្មតាឡើយប្រលោកក្នុងសិល្បៈរយៈពេលខ្លីក៏ពិតមែនតែនៅពេលបង្ហាញមុខនៅក្នុងកម្មវិធីប្រគំតន្ត្រីម្ដងសវត្តមនីវ័នទទួលបានការគាំទ្រនិងលើកទឹកចិត្តពីសំណាក់แฟนជាច្រើនក្នុងនោះក៏មានការសរសេរថាកូនប្រុសរបស់លោកព្រាបសវត្តមានចរិតរុះរាយហើយថែមទាំងមានសម្លេងល្អមិនចាញ់លោកព្រាបសវត្តជាឪពុកឡើយវ៉ាវពេលនេះកូនប្រុសច្បងរបស់លោកព្រាបសវត្តគឺសវត្តមនីវ័នទទួលបានតំណែងជាអ្នកតំណាងឲ្យផលិតផលធំគឺផលិតផលវ៉ាសេលីនហើយក្នុងនោះដែរគឺពិតជាស័ក្តិសមមែនទែនព្រោះថារូបរាងក៏ដូចជាមុខមាត់របស់លោកសវត្តមនីវ័នគឺពិតជាស្រស់សង្ហាស្រស់ស្អាតស័ក្តិសមនឹងផលិតផលមួយនេះមែនកូនប្រុសទាំង3របស់លោកព្រាបសវត្តសុទ្ធសឹងតែមានរូបរាងស្រស់សង្ហាហើយមួយវិញទៀតអតចរិតក៏រុះរាយរាក់ទាក់មានប្រជាប្រិយភាពខ្ពស់ធ្វើឲ្យហ្វេនក៏ដូចជាមហាជនជាច្រើនស្រឡាញ់និងពេញចិត្តដល់ពួកគេទាំងអស់គ្នាមែនទែនចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា